ឆាតមកគាត់ថាត្រូវការកាហ្វេគាត់លក់ឲ្យប្រហែលជា600គីឡូអញ្ចឹងណាហើយយើងគាត់ថាយកយកទៅគាត់ថាដឹកមកឲ្យហើយតែខ្ញុំរៀបចំកន្លែងគោដេញគោចេញខ្ញុំដាក់កន្លែងគោសិនរួចគាត់ស្អែកឡើងគាត់ឆាតមកថាអូកាហ្វេអត់ល្អទេចាំជើងក្រោយអាពេលទូចទូចហើយប៉ុន្តែខ្ញុំចាំនេះខ្ញុំចាំអាពូជល្អធំធំដល់អញ្ចឹងនេះចាំមើលខ្ញុំធ្វើរោងហើយខ្ញុំនឹងខាងណាមានលក់កាហ្វេយើងអាចផ្សាយទៅឲ្យគាត់មានកាហ្វេពូជល្អលក់អញ្ចឹងខ្ញុំទិញប្រហែលជា15ទៅ20ក្បាលហើយខ្ញុំឲ្យចៅគាត់ចង់មើលកាហ្វេហ្នឹងបាទលោកពូអញ្ចឹងឃើញនៅជាប់រោងកាហ្វេនេះលោកពូកាលលើកមុនដូចជាកន្លែងដាំស្មៅប៉ុន្តែឃើញលោកពូភ្ជួរចោលអាហ្នឹងលោកពូភ្ជួរដើម្បីដាក់កាហ្វេឬក៏យ៉ាងម៉េចដែរលោកពូអត់ទេអាហ្នឹងវាកាលយើងដាំហ្នឹងអញ្ចឹងចំពោះសូឡាប៉ុណ្ណេះតើយើងអាចស្រោចម្រេចបានប្រហែលជាប្រហែលហាត់ដែរលោកពូអានេះយើងស្រោចជំរាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងពេលដែលខ្ញុំចុះមកដល់កន្លែងកសិដ្ឋានរបស់លោកពូហ៊ុតលៀងនេះឃើញលោកពូហ៊ុតលៀងមិនដឹងថាគាត់ធ្វើអីនេះពុកម៉ែបងប្អូនបាទអញ្ចឹងចង់ដឹងថាកន្លែងនេះគាត់ធ្វើផ្ទះឬមួយគាត់ធ្វើកន្លែងអង្គុយលេងឬក៏យ៉ាងម៉េចខ្ញុំនឹងទៅជួបជាមួយលោកពូបាទសូមជំរាបសួរលោកពូបាទបាទបាទលោកពូនេះឃើញកន្លែងនេះលោកពូធ្វើអ្វីដែរលោកពូធ្វើកន្លែងអង្គុយលេងខ្ញុំចៅគាត់ចង់បានពពែអញ្ចឹងខ្ញុំធ្វើរោងដាក់ពពែឲ្យគាត់4 10 20ក្បាលទៅហើយដល់អញ្ចឹងនេះចាំមើលខ្ញុំធ្វើរោងហើយខ្ញុំនឹងខាងណាមានលក់ពពែយើងអាចផ្សាយទៅឲ្យគាត់មានពពែពូជល្អលក់អញ្ចឹងខ្ញុំទិញប្រហែលជា15ទៅ20ក្បាលហើយខ្ញុំឲ្យចៅគាត់ចង់មើលពពែហ្នឹងបាទលោកពូអញ្ចឹងកន្លែងនេះមិនមែនលោកពូធ្វើកញ្ចុះឬធ្វើអីកន្លែងអង្គុយលេងក្បែរកសិដ្ឋានឬមួយក្បែរកន្លែងរោងជីកប៉ុសរបស់លោកពូខាងក្រោយទេគឺធ្វើកន្លែងចាំពពែចាំពពែឲ្យចៅចៅគាត់ឲ្យធ្វើរោងឲ្យគាត់គាត់ដាក់ពពែមកសម្រាប់គាត់មកលេងមកវារៀនមកគាត់មកមើលលេងហ្នឹងធ្វើល្អមើលហ្នឹងធ្វើឲ្យជាអាជីពពពែមកអត់ទេឥឡូវខ្ញុំថាទិញឲ្យគាត់បែរជា15ទៅ20ក្បាលអញ្ចឹងយកមកដាក់ហ្នឹងទៅគាត់មកលេងងាយងាយទៅមកមើលលេងទៅបាទលោកពូហើយអញ្ចឹងចៅរបស់លោកពូអាយុប៉ុន្មានហើយលោកពូអាយុម្នាក់នោះអាយុមក11ឆ្នាំមកមួយទៀត8ឆ្នាំ6ឆ្នាំមួយទៀត3ឆ្នាំបាទអញ្ចឹងលោកពូចិញ្ចឹមដាក់ពពែឲ្យចៅមើលលេងបាទបាទបាទប៉ុន្តែបើសិនណាជាបងប្អូនយើងគាត់មកលេងកសិដ្ឋានរបស់លោកពូហើយឬមួយក៏គាត់មកទិញជីកប៉ុសមកមើលការធ្វើជីកប៉ុសរបស់លោកពូអាហ្នឹងមើលបានណាលោកពូមើលបានមើលបានដែរខ្ញុំចាំឲ្យល្អមើលហ្នឹងមិនតែមានជាយកជាអាជីពចាំពពែបានគាត់ចៅគាត់ចង់បានអញ្ចឹងចង់ស្រឡាញ់ពពែហ្នឹងហើយអញ្ចឹងចំពោះការចិញ្ចឹមពពែវិញដូចជាលោកពូដូចជាជំនាញខាងចិញ្ចឹមគោឬធ្វើជីកប៉ុសអីទេឥឡូវដូចជាបង្កើតនេះមួយទៀតហើយបង្កើតដូចថាមុខជំនាញមួយទៀតគឺចិញ្ចឹមពពែអញ្ចឹងចំពោះការចិញ្ចឹមពពែតើលោកពូធ្លាប់ចិញ្ចឹមអត់លោកពូខ្ញុំអត់ដែរចិញ្ចឹមទេប៉ុន្តែគាត់ថាព្រោះសិនហ្នឹងវាអត់អាចខុសពីគោទេហើយយើងថែទាំដុតដល់ហើយយើងមានកន្លែងនៅលើទៅលើអញ្ចឹងខ្ញុំថាអត់ប្រហែលជាមិនខុសគ្នាតាមមើលទៅហើយចំពោះពពែគឺយើងចិញ្ចឹមគឺឲ្យនៅតែលើទៅលើហ្នឹងលោកពូបាទធ្វើផ្ទះវានៅអញ្ចឹងនៅលើទៅលើហ្នឹងអត់មានចុះដីទេអេបាទនេះខ្ញុំធ្វើឲ្យចុះដីដែរបើគាត់តែយើងពេលនេះយើងបើកឲ្យវាចុះដីមកផ្លែទៅយើងបើកឲ្យវាឡើងវិញទៅដូចលំហែដូចគោអញ្ចឹងបិទទ្វារវិញឲ្យវានៅលើនឹងវិញទៅអញ្ចឹងមើលទៅរោងនេះតើប្រហែលជាប្រហែលថ្ងៃទៀតធ្វើហើយលោកពូនេះស្អែកហើយស្អែកស្អែកប្រក់ហើយហើយអាហ្នឹងយើងប្រក់ស័ង្កសីឬមួយក៏យើងប្រក់ស្បូវលោកពូនោះស័ង្កសីស័ង្កសីទេបាទអាហ្នឹងវាអត់ក្តៅទេលោកពូអេខ្ពស់ដែរប្រហែលវាមិនអីបើពពែវាមិនអាចចាញ់ថ្ងៃដូចស្អីដែរដូចគោដែរណាអាហ្នឹងបាទអញ្ចឹងធ្វើរោងហើយប៉ុន្តែនៅរងចាំពពែគាត់ថាទិញគាត់ឆាតមកគាត់ថាត្រូវការពពែគាត់លក់ឲ្យប្រហែលជា600គីឡូអញ្ចឹងណាហើយយើងគាត់ថាយកយកទៅគាត់ថាដឹកមកឲ្យហើយតែខ្ញុំរៀបចំកន្លែងគោដេញគោចេញខ្ញុំដាក់កន្លែងគោសិនរួចគាត់ស្អែកឡើងគាត់ឆាតមកថាអូពពែអត់ល្អទេចាំជើងក្រោយអាពេលទូចទូចហើយប៉ុន្តែខ្ញុំចាំនេះខ្ញុំចាំអាពូជល្អធំធំមិនយកអាពពែបាយដូចក្តាមពេលក្តាមឯងទូចទូចទេយ៉ាងបើគាត់មានចាប់មានកន្លែងណាលក់អញ្ចឹងខ្ញុំអាចទិញ4 10 20ក្បាលលេងអញ្ចឹងបាទអញ្ចឹងបើសិនណាជាបងប្អូនមានចិញ្ចឹមពពែឬមួយស្គាល់អ្នកចិញ្ចឹមពពែអាចឆាតចូលពេកកសិករត្បូងឃុំឬតំណែងលេខទូរស័ព្ទលោកពូ លោកពូគាត់ទទួលទិញបាទខ្ញុំទិញមិនច្រើនទេទិញប្រហែល15ក្បាលទៅ20ក្បាលអស់ហើយបាទទិញដើម្បីដាក់ដូចថាលំអនៅក្នុងកសិដ្ឋានផងហើយដើម្បីជាពិសេសគឺចៅឲ្យចៅមើលបាទចំពោះយើងធ្វើរោងពពែប្រប៉ុណ្ណនេះប្រហែលគុណប្រហែលដែរលោកពូអានេះវា4ម៉ែត្រគុណនឹង7ខ្ញុំម៉ៅគេធ្វើឲ្យគេយកមក4លាន4លានបាទ4លានទាំងឈើទាំងអីទាំងអស់ទាំងអស់ទាំងឈ្នួលទាំងអីគេធ្វើឲ្យ4លានអញ្ចឹងមកទាំងអស់តែម្ដងមកទាំងអស់មកបាទលោកពូហើយគេធ្វើប្រហែលថ្ងៃលោកពូគេធ្វើមួយថ្ងៃហ្នឹងក៏ធ្វើម្សិលមិញមកទៀតហើយបាទថ្ងៃនេះអត់មកមិនហើយបាទបាទស្អែកហើយនេះធ្វើមួយថ្ងៃនេះមួយថ្ងៃគាត់ធ្វើបានប៉ុណ្ណឹងស្អែកនៅទីប្រក់ហ្នឹងហើយបានមួយកណាត់ថ្ងៃហើយនេះបាទគឺធ្វើលឿនអញ្ចឹងថ្ងៃហ្នឹងគាត់អត់ធ្វើទេគាត់ទៅចាំដែកហើយដល់ពេលដែកគេយកមកតាំងម្សិលថ្ងៃហ្នឹងគាត់ថាមកអត់មកស្អែកគាត់មកដល់ហើយមួយកណាត់ថ្ងៃហើយ4លាននេះបាទលោកពូអញ្ចឹងឃើញនៅជាប់រោងពពែនេះលោកពូកាលលើកមុនដូចជាកន្លែងដាំស្មៅប៉ុន្តែឃើញលោកពូភ្ជួរចោលអាហ្នឹងលោកពូភ្ជួរដើម្បីដាក់ពពែឬក៏យ៉ាងម៉េចដែរលោកពូអត់ទេអាហ្នឹងវាកាលយើងដាំហ្នឹងកន្លែងហ្នឹងយើងដាំទៅត្រូវរាំងទៅស្មៅដុះឬបាត់អញ្ចឹងវាស្ដើងខ្ញុំភ្ជួរដាំសាថ្មីមិនមែនថានេះពពែយើងធ្វើតែបន្តិចយើងចាំតិចហ្នឹងអានេះយើងដាំស្មៅវិញដែរបើគាត់យើងភ្ជួរដាំមេឃភ្លៀងមកយើងអាចដាំសាថ្មីបាទអញ្ចឹងចំពោះស្មៅនេះតើលោកពូដាំរយៈពេលប្រហែលឆ្នាំទើបលោកពូភ្ជួរចោលទេលោកពូអាហ្នឹងយើង3ឆ្នាំទៅយើងអាចភ្ជួរចោលទៅបាទនេះអត់ទាន់បាន3ទេទាំងបាន2ទេខ្ញុំវាកន្លែងខាងហ្នឹងបើខាងនោះនៅក្រាស់ខ្ញុំអត់ទាន់ភ្ជួរទេខាងនេះស្ដើងខ្ញុំភ្ជួរចោលអញ្ចឹងអានេះវាឲ្យទិន្នផលទាបវាវើលដល់វាបាត់បាទបាទលោកពូអញ្ចឹងតាក់តងនឹងស្មៅវិញលោកពូដូចថាខែនេះអញ្ចឹងណាតើលោកពូមានស្មៅឲ្យគោស៊ីដែរខ្ញុំយើងនិយាយតែខែហ្នឹងគឺកំពុងពេញចុះលុយហ្នឹងកំពុងទិញគេទាំងអស់ខែហ្នឹងគឺពេញចុះលុយចុះលុយមួយខែ20000អត់ក្រាន់ទេមួយខែបាទគ្រាន់តែទិញស្មៅនឹងទិញកាក់ដលងទិញស្អីពោតផ្អាប់ហ្នឹងបាទគឺច្រើនមែនតើច្រើនដល់ពេលអញ្ចឹងយើងទុកពូជណាឥឡូវយើងស្រោចទឹកទុកពូជនៅមួយសៀហ្នឹងអាចទុកពូជអញ្ចឹងលោកពូមានដូចថាយើងស្រោចទឹកសម្រាប់ទុកពូជស្រោចបានសម្រាប់ពូជបើថាបើយើងមានលទ្ធភាពយើងធ្វើរោងមួយទៀតយើងអាចស្រោចឆ្នាំក្រោយយើងធ្វើមួយទៀតហើយបើនេះយើងខួងថាស្រោចស្មៅទេតែដល់ពេលខួងហ្នឹងទៅស្រោចតែម្រេចអត់ក្រាន់ឥឡូវយើងខួងមួយទៀតយើងដាក់សូឡាអញ្ចឹងទៅយើងស្រោចស្មៅឲ្យឆ្នាំក្រោយបាទលោកពូអញ្ចឹងបើសិនណាជាយើងមានសូឡាច្រើនយើងអាចស្រោចបានបាទនេះសូឡានេះស្រោចមួយថ្ងៃតងាកហ្មងបាទបាទនេះស្រោចតែម្រេចទេនេះស្រោចម្រេចបាទប៉ុន្តែកាលទិញដូចជាថាដាក់ស្រោចស្មៅបាទទេព្រោះមុនខ្ញុំថាដាក់ស្រោចស្មៅព្រោះម្រេចយកវាងាប់ដល់ពេលខ្ញុំផលិតជីកំប៉ុស្តទៅម្រេចវាល្អឥឡូវម្រេចឡើងណែនអស់ហើយយកអត់ចោលម្រេចយើងស្រោចម្រេចសិនបាទលោកពូដល់ពេលដាក់ជីកំប៉ុស្តវាណែនល្អដល់អញ្ចឹងយើងអត់អាចកម្ចាត់វាចោលមុនវាចិត្តឲ្យងាប់ពេកខ្ញុំថាចោលម្រេចទៅយើងខួងស្រោចស្មៅទៅតែដល់ឥឡូវយើងដាក់ជីកំប៉ុស្តយើងទៅវាល្អទៅយើងអត់អាចចោលវាបានផ្លែខ្លាំងយ៉ាងនេះបាទលោកពូយើងមានខួងមួយទៀតឆ្នាំក្រោយខួងមួយទៀតដាក់ស្រោចស្មៅទៅហើយហើយចំពោះសូឡាប៉ុណ្ណេះលោកពូអាចអញ្ជើញទៅចិត្តនេះលោកពូបាទលោកពូអញ្ចឹងចំពោះសូឡាប៉ុណ្ណេះតើយើងអាចស្រោចម្រេចបានប្រហែលជាប្រហែលហាត់ដែរលោកពូអានេះយើងស្រោចបានមួយហាត់កន្លះមួយហាត់កន្លះបាទបាទអញ្ចឹងគឺវាបូមទល់យប់អត់ទេវាប្រហែលជាស្មើនឹងវាខ្សោយបន្តិចវិញស្មើនឹងបាទពីម៉ោង9ទៅគឺវាស្រោចរហូតដល់ម៉ោង4វាខ្សោយយើងបិទបាទលោកពូហើយអញ្ចឹងនៅជុំវិញសូឡាឃើញដុះស្មៅអាហ្នឹងវាទឹកវាចេញលោកពូទឹកចេញអីទឹកវាយើងប្រើកន្លែងវាអណ្ដូងហ្នឹងវាហៀចុះហៀឡើងវានៅសើមទៅហ្នឹងបាទអញ្ចឹងគឺដុះឡើងខៀវពេញបើយើងមានស្មៅមានសូឡាស្រោចខែប្រាំងវាអញ្ចឹងរហូតនេះវាលាស់រហូតនៅខាងនោះយើងដាក់ទឹកគោទៅបាទទឹកនឹងវាហូរទៅវាលាស់ដែរបាទអញ្ចឹងដូចជាខ្ញុំបានជំរាបសួរលោកពូច្រើនហើយមានកន្លែងចិញ្ចឹមពពែទុកឲ្យចៅមើលហើយនឹងកន្លែងស្មៅដែលលោកពូភ្ជួរចោលបាទអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំសូមបង្ហាញពុកម៉ែបងប្អូនត្រឹមតែប៉ុណ្ណេះហើយមួយទៀតបើសិនណាជាបងប្អូនមានពពែចង់លក់អាចទំនាក់ទំនងលោកពូបានបាទអាចឆាតរូបភាពឆាតអីចូលពេកមកខ្ញុំនឹងឆាតជូនលោកពូពិនិត្យសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត